លំហាត់ ADN ប៉ុន្តែជាលំហាត់មួយងាយងាយសម្រាប់បងប្អូនដែលទើបនឹងចាប់ផ្ដើមជាដំបូងសូមគោរពជម្រាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីដែលរៀនជីវវិទ្យាជាមួយនឹងអ្នកគ្រូទាំងអស់គ្នាវីដេអូនេះគឺចង់ឲ្យបងប្អូនចេះនៅលំហាត់ ADN ប៉ុន្តែជាលំហាត់មួយងាយងាយសម្រាប់បងប្អូនដែលទើបនឹងចាប់ផ្ដើមដូច្នេះកុំឲ្យខាតពេលវេលាយូរយើងក៏លេចទៅមើលលំហាត់យើងទាំងអស់គ្នាលំហាត់របស់យើងគឺនិយាយអំពី molecule ADN មួយមាន nucleotide សរុបចំនួន3000 nucleotide ហើយមាន cytosine ស្មើ2ដងនៃ adenine គណនា nucleotide ប្រភេទនីមួយៗរបស់ ADN អញ្ចឹងដំបូងទាំងអស់គ្នាសរសេរសិនមកថាយើងគណនាអីគេអញ្ចឹងគណនា nucleotide ប្រភេទនីមួយនីមួយរបស់ ADN ចឹងគណនា nucleotide ប្រភេទនីមួយៗរបស់ ADN ចឹងទាំងអស់គ្នាមើលទៅលើបំរាប់យើងសិនក្នុងការស្រង់បំរាប់គឺតើយើងអានប្រធានម្ដងជាពីរដងឬក៏ច្រើនដងទៅតាមពេលវេលាជាក់ស្ដែងចឹងយើងមើល molecule ADN មួយមាន nucleotide សរុបចឹង nucleotide សរុបតាំងដោយអក្សរអីគេទាំងអស់ទាំងអស់គ្នាចឹង M ស្មើនឹង3000 nucleotide បន្ទាប់មកទៀតគេថា cytosine ស្មើ2ដងនៃ adenine ចឹងអានឹងគេទៅសេជាអក្សរប៉ុន្តែយើងស្រង់ធ្វើម៉េចទៅជាលេខវិញនឹងគឺកលឹះនឹងអ្នកគ្រូបានថតវីដេអូមុនមុនបងអាចសារមើលវីដេអូមុនបានថាគេទៅសេបែបម៉េចគេថា cytosine ស្មើ2ដងនៃ adenine ចឹង C ស្មើនឹង2 2A ទាំងអស់គ្នាអាចដាក់បំរាប់បានហើយចឹងបំរាប់ M ស្មើនឹង3000ហើយ3000 nucleotide ហើយ C ស្មើនឹង 2A OK អញ្ចឹងយើងមានគណនាគណនា nucleotide ប្រភេទនីមួយៗរបស់ ADN មានន័យថាបងប្អូនត្រូវដឹងថាគេឲ្យគណនាអីគេប្រភេទនីមួយៗមានន័យថាគេឲ្យយើងរក A ស្មើ T C ស្មើ G តើស្មើនឹងប៉ុន្មានតោះយើងមានគណនាអីគេហើយយើងមានបំរាប់ហើយបន្ទាប់មកយើងចាប់ផ្ដើមធ្វើដោយយើងមាន M ហើយមាន C ស្មើ 2A ចឹងយើងដើរតាមណាទាំងអស់គ្នាតាមគោលការណ៍បំពេញបាសតាមគោលការណ៍បំពេញបាសតាមគោលការណ៍បំពេញបាសទាំងអស់គ្នាបាន A បំពេញ T C បំពេញ G នាំឲ្យ A ស្មើ T ហើយ C ស្មើនឹង G អ្នកគ្រូបានគោលការណ៍បំពេញបាសបែបហ្នឹងហើយយើងធ្វើម៉េចទៀតយើងដាក់រូបមន្តវាមកគឺ A បូក T បូក C បូកនឹង G ស្មើនឹង M ចឹងដោយសារ A និង T វាស្មើគ្នាអ្នកគ្រូទាញបាន 2A បូក 2C ស្មើនឹង M អរគ្នាមើលណា 2A បូក 2C ស្មើ M ប៉ុន្តែតើអរគ្នាកលេចមកមើលបំរាប់របស់យើងគេថាម៉េច C ស្មើនឹង 2A អញ្ចឹងកន្លែងនេះអ្នកគ្រូជំនួស 2A អ្នកគ្រូទុកដដែលបូកជាមួយនឹង2 C គឺស្មើ 2A អញ្ចឹងអ្នកគ្រូជួសស្មើ 2A ចូលតមកស្មើ M M យើងមិនទាំងអស់គ្នាមកបំរាប់ M 3000អញ្ចឹងអ្នកគ្រូជួស M ចូលស្មើនឹង3000 OK អញ្ចឹងយើងតទៀតអ្នកគ្រូបាន 2A បូកជាមួយនឹង4យើងគុណចូលមក 4A ស្មើនឹង3000បន្ទាប់មកវាបាន 6A ស្មើ3000ទាញរក A ស្មើនឹង3000ចែកជាមួយនឹង6គឺស្មើបានដែរទាំងអស់គ្នា500ត្រូវអត់500 nucleotide OK អញ្ចឹងទាំងកន្លែងនេះគឺអ្នកគ្រូរកឃើញ A ស្មើ500 nucleotide ចុះបើអ្នកគ្រូរកឃើញ A យើងអាចរកឃើញ C បានទេ C ស្មើ2 2A អញ្ចឹងនាំឲ្យនាំឲ្យ C ស្មើនឹង 2A មានន័យថា C ស្មើនឹង2គុណជាមួយនឹង500អញ្ចឹងស្មើនឹង1000 1000អីគេ nucleotide ចឹងបងប្អូនកលេចមើលមើលថាតើយើងរកគ្រប់ហើយឬនៅ គឺយើងស្គាល់ A ស្គាល់ C A ស្មើ500 C ស្មើ1000ចឹងដើម្បីឲ្យដឹងថាខុសឬត្រូវបងប្អូនទាំងអស់គ្នាអាចសាកជំនួសទៅតើវាស្មើ M ឬអត់ចឹងអ្នកគ្រូសាកជំនួសឲ្យមើលទាំងអស់គ្នាដឹងហើយថា M ស្មើនឹង 2A បូក C តើអត់ចឹងមិញ A អ្នកគ្រូឃើញ500ចឹង A 500បូកជាមួយនឹង C ប៉ុន្មាន1000ចឹង500បូក1000 1500 1500គុណនឹង2វាស្មើនឹង3000ចុះ M យើងស្មើប៉ុន្មាន3000ចឹងមានន័យថាយើងរក A ហើយនឹងរក C នឹងគឺពិតជាត្រឹមត្រូវទាំងអស់គ្នាចឹងបានបែបនឹងហើយយើងអាចដាក់ដូចនេះបានដូចនេះ nucleotide ប្រភេទ នីមួយនីមួយរបស់ ADN គឺគឺអីគេ A ស្មើ T ស្មើ500នុយក្លេទីតហើយ C ស្មើនឹង Z ស្មើ1000នុយក្លេទីតបានបែបនេះហើយបងអូនគូសគុំឲ្យស្អាតមកជាការស្រេចអញ្ចឹងលំហាត់មួយនេះមើលទៅទូចទេប៉ុន្តែបើសិនជាបងអូនអត់ចេះស្រង់បំរាប់កន្លែងនេះបងអូននឹងធ្វើខុសហើយការជំនួសនៅកន្លែងនេះវិញបងអូនអាចធ្វើតាមមួយវិធីទៀតក៏បានដែរមួយវិធីទៀតអ្នកគ្រូអាចចាប់ពីជាកតាមួយវិធីទៀតអ្នកគ្រូអាចចាប់ពីជាកតាអញ្ចឹងបានបានមិន a បូកជាមួយនឹង c ស្មើនឹង m ត្រូវអត់អញ្ចឹងបងអូនបាន a បូក c ស្មើ m ចែក2មកតែបងអូនប្រាប់គេថា c ស្មើ 2a មកអញ្ចឹង a បូកជាមួយនឹង 2a ស្មើ m ចែក2តាមវិធីនេះក៏បានបងអូនរកឃើញ a ដូចគ្នាអញ្ចឹងលំហាត់ងាយងាយប៉ុន្តែត្រូវឲ្យបងអូននឹងចេះពីកលឹះនៃលំហាត់ហ្នឹងអញ្ចឹងវីដេអូមួយនេះក៏សូមបញ្ចប់ត្រឹមប៉ុណ្ណឹងអរគុណច្រើន។